អឺថ្ងៃនេះមានរឿងពិសេសខ្ញុំមានដំណឹងចង់ប្រាប់មួយវាដំណឹងនេះវាអាចធ្វើឲ្យភ្ញាក់ផ្អើលបន្តិចដែរខ្ញុំចង់ចង់និយាយថាអត់មានវីដេអូទេ